Hello. សួស្តីសួស្តីអូនអូនបងប្អូនគ្នាសួស្តីរីករាយថ្ងៃនេះបានជួបគ្នាទៀតហើយអូខេសួស្តីសួស្តីអូនអូនបងប្អូនគ្នាសុខសប្បាយសុខសប្បាយអូខេជួបគ្នាថ្ងៃនេះទៀតហើយថ្ងៃនេះមកនាំកូនមកដើរលេងអឹមសុំអញប៊ឺដេរបស់ឪពុកចាប៊ឺដេរបស់លោកលោកយុបបណៈណាថ្ងៃនេះលោកប៊ឺដេរបស់លោកយុបបណៈហើយនាំគាត់មកដើរលេងកំសាន្តម្ដងហើយទៅដល់ណាបាត់ហើយលោកយុបបណៈហ្នឹងហ៎យ៉ាអូអូបដេអូខេសួស្ដីអូនអូនសំឡាញ់សុខសប្បាយសុខសប្បាយទាំងអស់គ្នាអូខេនេះលោកយុបបណៈយ៉ាសួស្ដីសួស្ដីថ្ងៃនេះប៊ឺដេលោកយុបបណៈនាំគាត់មកដើរកំសាន្តនាំគាត់មកដើរកំសាន្តណាថ្ងៃនេះប៊ឺដេរបស់គាត់ហ្នឹងមកដើរកំសាន្តអូយមកមើលទេសភាពតិចណាអូនអូនសុខសប្បាយសុខសប្បាយសួស្ដីសួស្ដីរីករាយបងប្អូនអស់គ្នាណាសុខសប្បាយសុខសប្បាយសាមញ្ញប៊ឺដេលោកយុបបណៈឥឡូវនេះថ្ងៃនេះហ្នឹងមកផាត់មកដើរកំសាន្តមកតាមទឹកនិយាយលេងឯងកូននាំកូនមកមើលគេមានផំគិនចាមានលពៅចាលពៅមកចំការលពៅគេណាគាត់មនុស្សមកទិញលពៅមកមើលព្រោះតិចទៀតប៉ុនគេហៅប៉ុន Halloween នោះប៉ុន Halloween នោះហើយគាត់នៅនេះអូនេះលោកយុបបណៈអូយមនុស្សតានកៅណាស់អូហូយនៅវាលហោថាខានណាអឺហ៎មនុស្សផងមនុស្សចាน้องមើលកូនមកទិញលពៅអឺហ៎ចាគឺមើលអានឹងផងហ្នឹងហូឡូវីនគេចាប៉ុនហូឡូវីនតិចតើគេน้องគ្នាមកទិញលពៅមនុស្សមកមើលលពៅនៅវាលមកវាលពីវាលហើយមនុស្សស្ដីសួស្ដីបងដូចគេហែតខិននោះចាលោកយកបបណាក់น้องតែយើងនឹងកូនដើរកំសាន្តដើរមកទិញលពៅយ៉ាគាត់ឲ្យគាត់មើលមនុស្សមកទិញលពៅអូទិញលពៅសម្រាប់បន Halloween យ៉ាហ៎តែតែលើឡើងទៅលើទៅមើលលពៅទិញមកបងអាចទៅក្តៅណាស់ក្តៅណាស់មកកន្លែងសាលាកូនសាលាកូនស្រីចាសាលាកូនស្រីហ្នឹងគេមានកម្មវិធីរៀងរាល់ឆ្នាំកម្មវិធីរៀងរាល់ឆ្នាំម្ដងលក់លពៅលក់លពៅសម្រាប់បន់អីគេ Halloween ញ៉ាសម្រាប់បន់គេ Halloween នោះអាយអើយក្តៅណាស់ម៉ែអើយអើយអូនេះលោកយុបបណាណាក្រៀមក្រៀមមកអូណាភាពយ៉ាងណាមកថត់កន់នៅមកថត់កន់នៅច្បាអីចំការលពៅមកដើរតួនៅចំការលពៅនេះអើយអើយធ្វើចំអ្នកចំការហ្មងថ្ងៃនេះណាណាតារាភាពយន្តមកសម្ដែងដើរតួអ្នកបេះលពៅមកមកហើយដល់ក្មេងអើយមិនណាគាត់អ្នកមកទិញលពៅអើយគុកគុកគ្នាហ្នឹងហើយតាំងយើងតាំងគេតាំងកូនតាំងយើងអីហ្នឹងអើយ
្តីសួស្តីអូនអូនអស់គ្នាអើឥឡូវលេងដើរហើយមើលឆប់ហ្នឹងការនៅចិត្តឆ្លាតអឺហឺមកមើលចំការលពើហ៎កូនមកទិញមកវាយមកមើលមនុស្សមកមនុស្សមកទិញលពើបើខ្ញុំខ្លាំងទៅ push this back ខ្ញុំខំមកបាទមកគូយ៉ាង